ទៅកាឆាមឯងលក់សក់4,000ម៉ែឆ្ងាញ់ហ្នឹង2,000អូយមានណាវិញទេកុំនិយាយ2,000ឥឡូវ30ឆ្នាំស្អាតមើលឆ្ងាញ់ឆ្ងាញ់ទៅបានផងអត់ទេ30ឆ្នាំមើលវិញទៀតរួមមកហៅតអ្នកវិញគ្មានទេមានអាវិញម្ដងឥឡូវវាធានាលក់ស្នោខ្លាចវាអត់ឆ្ងាញ់អាហ្នឹងនំស្នោមែនបងខ្លាចវាអត់ឆ្ងាញ់បានអត់3,000អញស្អាតមើលឯងតែឆ្ងាញ់ពេញច្រើនទៅផ្ទះវិញ